សួស្តីកូនកូនសុខសប្បាយជាទេចាសុខសប្បាយចំណែកអ្នកគ្រូវិញក៏សុខសប្បាយដូចកូនកូនដែរអ្នកគ្រូឈ្មោះអ្នកគ្រូតោកកដាជាគ្រូបង្រៀនថ្នាក់ទី2នៃសាលាសន្តសវយេចាអញ្ចឹងវិលមកជួបអ្នកគ្រូសាជាថ្មីហើយនៅមុខវិជ្ជាភាសាខ្មែរថ្នាក់ទី2មេរៀនទី38រឿងក្អែកកាកូននៅទំព័រទី50អំពីការស្ដាប់ចា៎អញ្ចឹងយើងនាំគ្នាមកស្ដាប់រឿងក្អែកកាកូនជាមួយនឹងអ្នកគ្រូទាំងអស់គ្នាប៉ុន្តែមុននឹងឈានដល់ការស្ដាប់យើងនាំគ្នាមកសិក្សាមើលរូបភាពនេះសិនថាតើនៅលើរូបភាពនេះកូនបានឃើញអ្វីខ្លះហើយរូបភាពនេះគេចង់និយាយអំពីអ្វីដែរចា៎យើងមើលមើលតើរូបភាពនេះយើងមានអីគេខ្លះមានទន្សាយមានពស់មានអណ្ដើកមានដើមត្នោតមានដើមឈើមានភ្នំមានដីមានសត្វផ្សេងផ្សេងទៀតមែនអត់ចាអញ្ចឹងកូនឆ្ងល់ឡាត់ហេតុអីបានជាទន្សាយទៅនៅលើចុងថ្នោតហើយហេតុអីបានជាពស់ហើយនឹងអណ្ដើកនេះវានាំគ្នាឡើងទៅលើចុងថ្នោតធ្វើអីកូនចាសត្វទន្សាយនៅលើចុងថ្នោតសត្វពស់និងអណ្ដើកខំវាឡើងទៅលើចុងថ្នោតនេះដោយសារតែអីគេចាវាទៅចូលរួមកម្មវិធីមង្គលការកូនកូនក្អែកអញ្ចឹងរូបភាពនេះគេចង់និយាយអំពីរឿងក្អែកកាកាកូនអញ្ចឹងយើងនាំគ្នាមកស្ដាប់រឿងក្អែកកាកូនជាមួយនឹងអ្នកគ្រូទាំងអស់គ្នាណាដើម្បីពេលដែលអ្នកគ្រូអានរឿងឲ្យកូនស្ដាប់សូមកូនស្ដាប់ហើយកូនត្រូវការត្រៀមដើម្បីពេលដែលអ្នកគ្រូអានឲ្យកូនស្ដាប់ហើយកូនត្រូវការស្ដាប់ដោយយកចិត្តទុកដាក់ដើម្បីឆ្លើយនឹងសំណួររបស់អ្នកគ្រូអញ្ចឹងយើងនាំគ្នាស្ដាប់ជាមួយនឹងអ្នកគ្រូទាំងអស់គ្នាអ្នកគ្រូចាប់ផ្ដើមអានហើយមានសេចក្តីដំណាលថាមានស្ដេចក្អែកមួយនៅអាស្រ័យលើចុងថ្នោតយ៉ាងខ្ពស់ថ្ងៃមួយក្អែកនេះបានរៀបចំការកូនឲ្យមានគូស្រករស្ដេចក្អែកបានចាត់ឲ្យពួកពលទៅអញ្ជើញភ្ញៀវមកស៊ីការលុះដល់ថ្ងៃកំណត់រៀបចំសំគមកូនប្រុសស្រីទាំងពីរហើយពួកសត្វទាំងអស់ដែលក្អែកបានអញ្ជើញក៏បានមកជួបជុំផឹកស៊ីយ៉ាងគក្រឹកគក្រេងនិយាយពីស្ដេចអណ្ដើកដែលស្ដេចក្អែកអញ្ជើញមកខំវាទៅនឹងគេដែរតែដោយហេតុជើងវាខ្លីពេកក៏មកដល់ក្រោយគេលុះទៅដល់ដើមត្នោតសត្វអណ្ដើកដកកមើលទៅខាងលើក៏ឃើញសត្វជាច្រើនកំពុងស៊ីផឹកអណ្ដើកនឹកឃ្លានណាស់តែមិនដឹងធ្វើដូចម្ដេចនឹងឡើងទៅលើចុងថ្នោតបានពេលនោះស្រាប់តែមានពស់មួយលូនមកដល់អណ្ដើកក៏សួរទៅពស់បងពស់ទៅណាដែរពស់ឆ្លើយខ្ញុំបំរុងនឹងទៅស៊ីការកូនបងក្អែកចោះបងអណ្ដើកឯងមកទីនេះធ្វើអ្វីដែរអណ្ដើកឆ្លើយខ្ញុំបំរុងទៅស៊ីការកូនបងក្អែកដែរពស់ប្រាប់អណ្ដើកបើដូច្នោះសូមបងអណ្ដើកខំកន្ទុយខ្ញុំមកខ្ញុំនឹងលូនយកឡើងទៅលើតែសូមប្រយ័ត្នមាត់បន្តិចអណ្ដើកត្រេកអរក៏ខំកន្ទុយពស់ភ្លាមពស់ក៏ឡើងទៅលើចុងថ្នោតលុះទៅដល់លើចុងថ្នោតស្ដេចក្អែកក្រឡេកឃើញអណ្ដើកក៏ស្រែកសួរជាការគួសមយីបងអណ្ដើកអញ្ជើញមកដែរអណ្ដើកភ្លេចខ្លួនឆ្លើយទទួលពាក្យគួសមនេះវិញបានមួយរំពេចនោះអណ្ដើកក៏របូតមាត់ពីកន្ទុយពស់ធ្លាក់ខ្ពោកមកលើដីបណ្ដាលឲ្យស្រាំស្នូកនៅជាប់ស្នាមរហូតមកដល់សប្តាហ៍ថ្ងៃនេះឯងចា៎អញ្ចឹងពួកយើងបានស្ដាប់ជាមួយនឹងអ្នកគ្រូហើយហើយអញ្ចឹងយើងនាំគ្នាមកឆ្លើយនឹងសំណួររបស់អ្នកគ្រូម្ដងណាចា៎សំណួរទី1សួរថាតើស្ដេចក្អែករៀបការកូននៅកន្លែងណាចា៎ចម្លើយស្ដេចក្អែករៀបការកូននៅលើចុងចុងថ្នោតសំណួរទី2ហេតុអ្វីបានជាអណ្ដើកមកដល់ក្រោយគេចា៎ហេតុអីគេកាលគេកូនស្ទះផ្លូវឬក៏អណ្ដើករវល់តែធ្វើអីផ្សេងចាអញ្ចឹងយើងនាំគ្នាមកឆ្លើយបានជីអណ្ដើកមកដល់ក្រោយគេពីព្រោះអណ្ដើកវាមានជើងខ្លីខ្លីពេកចាជាមើលសំណួរទី3ហេតុអ្វីបានជីអណ្ដើកធ្លាក់ចុះមកដល់ដីវិញហេតុអីកូនអណ្ដើកវាខំកន្ទុយពស់វាឡើងទៅលើចុង
trong thao đâm bay cho rùm một câu cá còn cái ai hát em ăn viết lại màu bình cả đấy cha ban chiền đã thẹn cho mọc đọt đầy vĩnh pì prua rộ bột mọt pì cần tùy búa thẹn phốc mọc lợi đầy bận đạt ở sram snốt nấu snam rồi hột mọc đọt sập ngày ní mì ai cha đời xa quá rộ bột mọt pì cần tùy búa pê nút búa ở pê nút cái ai ban xua tàu can ẩn đa ở tha bọc ai mọc đài rứ hai ẩn đa có ban xoay tọp tàu bình hạ ban đối với hai bàn cọt robot mọt bị cái túi bút lẹ máu hàng cào vĩnh trà mê riêng robot này group bằng chập tay bằng nâng chân cái cà té con tôi tiêu vĩnh cái cà té con chơi sầm nuôi tặng bay năng ở này group hai con tàu cá riêng án rương cái cá con này bằng thay tiền nào con nè chân mê riêng robot này group bằng chập tay bằng nâng xôm ở con xôm chùm rịp lý á.